ដល់ថ្ងៃណាមានឧបនិស្ស័យគេធ្វើបុណ្យចម្រើនបញ្ជូនឲ្យអញ្ចឹងកំសត់ណាញោមណា 60បាន បាទឥឡូវញោមផោបញ្ជូនប្រមាណហើយញោម91 91 91ដូចក្មេងម៉េះអាត្មា93ហ្នឹងតែញោម91ត្រឡប់មក19អាត្មា93ត្រឡប់មក39ហើយអញ្ចឹងយើងប្រហែលគ្នាញោមណាឥឡូវ91ទៅហើយចម្រើនបច្ចុប្បន្ននឹងចង់បានប្រមាណ91ហើយនេះយកគ្រប់120ក៏ត្រឹម100ពុតបាទធម្មតាកូនគេចេះតែចង់ឲ្យវែងហើយនៅជាមលុបដល់តិចរបស់កូនប្រុសកូនស្រីប៉ុន្តែមនុស្សសម័យឥឡូវនេះអាយុ9ហ្នឹងវាពិបាករណាញោម91 92នេះពិបាករច្រើនតែ20ជាងចេះតែដើមគ្នាងាប់30ជាង20ជាង40ជាងចឹងយើងពិបាកណារឿងថាបានអាយុវែងដូចញោមនៅក្នុងអាយុខៃរបស់សត្វកាលពីពុទ្ធជាម្ចាស់ព្រះអង្គគង់បច្ចុប្បន្ននៅអាយុខៃរបស់សត្វហ្នឹងត្រឹម100ឆ្នាំញោមនរណារស់បានដល់100នៅនឹងរស់ត្រឹមអាយុខៃមកនរណារស់បានលើស100នៅនឹងរស់ដោយបុណ្យកុសលបានសន្សំពីអតីតជាតិមកនរណារស់ក្រោម100អ្នកនឹងបានន័យថាបុណ្យកុសលសន្សំបាណាតិបាតនឹងមិនគ្រប់ជ្រុងជ្រោយទេដល់ពេលពុទ្ធព្រះអង្គបរិនិព្វានទៅសាសនាកន្លងផុតទៅ100ឆ្នាំអាយុខៃនឹងចុះអស់មួយឆ្នាំ100ឆ្នាំចុះអស់មួយឆ្នាំចុះ1000ឆ្នាំចុះអស់ប្រមាណចុះអស់10ចុះ2000ឆ្នាំចុះអស់ប្រមាណចុះអស់20ចុះឥឡូវសាសនាពុទ្ធយើងបានប្រមាណហើយញោម2567ចឹងមានន័យថាចុះអស់25ជិត26ចឹង100ដក25ចេញសល់ប្រមាណសល់75ឯ67នេះក្បែរមួយឆ្នាំទៀតណាញោមអញ្ចឹងវាអាចសល់74កន្លះប៉ុណ្ណឹងចោះ74កន្លះញោមណារស់បាន74ឬ75ញោមនឹងរស់ត្រឹមអាយុខៃរបស់សត្វញោមណារស់បានដល់8ដល់9ញោមនឹងរស់ដោយសារបុណ្យដែលបានបំពេញច្រើនពីអតីតមកញោមណារស់បានទៅត្រឹម73ចុះមកចេះនាំគ្នាឆាប់ស្លាប់នោះបុណ្យគឺបាណាតិបាតមិនសម្បូរទេណាញោមណាញាតិញោមអើយអ្នកអង្គសេរីអញ្ចឹងបានន័យថាញោម91នេះវាផុតហើយគេលែងរាប់ចូលបញ្ជីហើយព្រោះវាផុត75ហើយអញ្ចឹងនៅដោយបុណ្យគឺនៅដោយផលដែលយើងបានធ្វើហើយចម្រើនបច្ចុប្បន្នក៏ដូចឆ្នោះញោមសតតែទៀមទីអាយុវែងគ្រប់គ្នានឹងឲ្យចម្រើនបច្ចុប្បន្នញោមចង់វែងញោមនោះចង់វែងញោមនោះចង់វែងតែអាការចង់ហ្នឹងវាមិនមែនចេះតែបានទេ។ ចង់វែងតែបានខ្លីក៏មានចង់ឲ្យអាយុនឹងវាខ្លីប៉ុន្តែវាវែងក៏មាននេះអាចង់ហ្នឹងវាមិនបានទេណាញោមណាលឺឯងញោមលឺឯងញោមចង់មិនមែនចេះតែបានទេហើយនរណាយកអាយុនឹងមកឲ្យយើងក៏អត់មានដែរគ្មានទេវតាគ្មានព្រំគ្មានអតិទេពណានាំអាយុឲ្យយើងបានវែងទេអាយុវែងមិនវែងយើងខ្លួនឯងទេអ្នកធ្វើនោះបើយើងសន្សំពីអតីតជាតិមកជាអ្នកមិនសម្លាប់បំបត្តិជីវិតមនុស្សសត្វយើងនឹងបានពូជអាយុវែងសុភមេនុបសួរព្រះអញ្ចឹងណាញោមហេតុអីបានមានអ្នកអាយុវែងហើយមានអ្នកអាយុខ្លីព្រះអង្គសុភមេនុបកូនរបស់តោទេយព្រាមមកសួរព្រះអញ្ចឹងបានព្រះអង្គថាអ្នកអាយុខ្លីអ្នកនឹងរក្សាបាណាតិបាតអត់បានសម្រាប់សត្វពីក្មេងមករហូតអញ្ចឹងទៅពូជនឹងជាប់តាមមកគឺអាយុខ្លីដល់អ្នកអាយុវែងគឺអ្នកនឹងរក្សាបាណាតិបាតនោះមិនសម្រាប់បំបត្តិជីវិតសត្វអញ្ចឹងទៅបានពូជមកអាយុវែងឃើញទេញោមអញ្ចឹងនរណាអ្នកឲ្យញោមគិតមើលញាតិញោមទេខាងនេះច្រើនណាស់ងាកទៅខាងនេះម្ដងមើលខាងនេះចោលខាងនេះស្អាតស្អាតផងមើលសអស់លីសក់ឥឡូវយើងគិតមើលនរណាអ្នកឲ្យយើងអត់មានអ្នកឲ្យទេគឺយើងអ្នកធ្វើឃើញទេយើងអ្នកធ្វើយើងអ្នកធ្វើយើងត្រូវតែបានគ្មាននិគុណណាមកប្រកែសោតឲ្យបានអាយុវែងទេណាញោមណាអត់មានទេបើគេនិមន្តមកសោតចេះតែសោតទៅសោតទៅជាយន្តោពោធិយាមូលេសក្យានំទៅវែងវែងអាត្មាមិនដឹងទេប៉ុន្តែគេឲ្យសោតសោតមែនទេលោកចាស់ដឹងតែគេឲ្យសោតសោតចុះបើគេមុនមកសោតឯណាសោតសាពីទយោវិវច្ចន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រះចេញពោលគឺឲ្យជៀសវៀងចេញឆ្ងាយទៅចេញអាត្មាក៏មិនដឹងឲ្យសោតសัพពរោគគោវិនិសន្តោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅជាមិនបើឈឺរាល់ថ្ងៃហ្នឹងហើយក៏សោតជាអត់លេថ្នាំដែរអញ្ចឹងបានន័យថាម៉េចញោមលោកក៏មិនអាចយកអាយុហ្នឹងឲ្យញោមបានដែរលឺហ៎ញោមចុះលោកសុគតទេចុះចេះធម៌មិនលោកនៅសុគតមិនសោតដាក់ឲ្យខ្លួនឯងវែងទៅនឹងមកពីមិនអាចទេញោមណាត្រង់ដែលថាមិនអាចគឺមានតែខ្លួនឯងនឹងដដែលហ្នឹងបាទអញ្ចឹងវាមានតែខ្លួនឯងជាអ្នកធ្វើដោយខ្លួនឯងហើយបើខ្លួនឯងមិនធ្វើគ្មាននរណាធ្វើឲ្យទៀតញោមរឿងបុណ្យរឿងបាបនេះវាមិនមែនជារឿងនរណាយកមកឲ្យបានទេមែនទេញោមណោះណាញោមណាមិនមែនតែសួរតែប៉ុណ្្នឹងទេសុភមនុស្សនោះសួរច្រើនណាស់ប៉ុន្តែអាត្មាចង់ទេសបន្តិចហ្នឹងឲ្យញោមនឹងបានជ្រាបថាកុំអាងអ្នកណាយកអាយុមកឲ្យអត់មានទេញោមអត់មានសោះបើហើយនរណាខាបឲ្យអស់បាបក៏អត់មានដែរមិនមានទេសុទ្ធិអសុទ្ធិបច្ចតាំងនិញោអញ្ញវិសោទយេសុទ្ធមិនសុទ្ធស្អាតមិនស្អាតល្អមិនល្អគ្មាននរណាក្រៅពីខ្លួនយើងអ្នកធ្វើទេជឿនៅញោមជឿនៅជឿហើយជឿទៅបាទអញ្ចឹងនៅក្នុងន័យហ្នឹងដូចគុណឯងមកទេសហ្នឹងប្រងទេសហ្មងប្រងទេសថាឲ្យឪកណាហ្នឹងហ្មងខំមុនមកជាមុខជាមាត់មកទេសអីចឹងលោកទេមកប្រាប់ឲ្យត្រង់ចឹងហ្មងប្រាប់ថាអាត្មាហើយប្រសង់គ្រប់អង្គបែងទេហើយបើគេនិមន្តឲ្យរំដោះគ្រោះទៀត ប្រាប់ឲ្យហើយនឹងបើមុនចំជួនកក្តាប្រាប់ឲ្យហើយតែអាត្មាអត់ប្រកែទេណាមានទៅព្រឹកមិញគេមុនទៅស្រោចទឹកឲ្យដែរតាមកពីពេញពីអ្នកប្តីប្រពន្ធថាទូរស័ព្ទអត់ល្អឧបទ្រពចង្រៃដូចមិនសូវស្រួលគេថាយល់សពហ្នឹងគេថាឲ្យមកប្រាសាទនាងខ្មៅមកមុនលោកតាវត្តប្រាសាទនាងខ្មៅហ្នឹងស្រោចទឹកឲ្យទៅគេថាអញ្ចឹងណាហើយគាត់ក៏មកសួរថាវត្តហ្នឹងមានលោកតាប្រមាណអាត្មាថាអត់មានទេអាត្មាហ្នឹងហើយចាស់ជាងគេនោះហើយបើតាអត់ទាន់ដល់ទេទៅ30 70 40នោះបើហៅលោកក្មេងមាននេះក្មេងៗអញ្ចឹងមានមកកកោទាត់មួយជើងប៉ះ7អង្គវត្តអាត្មាហេបើលោកតានឹងចាស់ជាងគេប៉ុណ្ណឹងក្នុងយល់សពថាឲ្យមកសុំលោកតាស្រោចទឹកអាត្មាថាស្រោចបានញោមប៉ុន្តែអាត្មាអត់ប្រកែទេណាបើស្រោចបានត្រឹមមកស្រោចទឹកចង់ងូតឲ្យទៀតអាត្មាងូតបានឲ្យទៀតមិនត្រឹមមកស្រោចទេហើយនាងខ្មៅនោះក៏អ្នកយល់សពនោះក៏ចេះម៉េចទៅយល់សពឲ្យមកស្រោចទឹកមិនយល់សពឲ្យយល់ឡានមកឲ្យមកហើយហ៎យល់សពឲ្យស្រោចទឹក 11 បើស្រោចឲ្យទៅញោមជាយន់តោមានចេះអីចេះជាយន់តោជាយន់តោពោធិយាមូលេសក្យានំនន្តវត្តនោអេវ៉ាំងចាប់មកមេអស់មួយធុងស្វេត្រូ ចុះចា ចាក់យកចាក់យកទៅប្តីគេសួរថាម៉េចឯងដូចរៀងស្រឡះជាងមុនឪវា ចុះមួយទឹក អាត្មាថាបានអីមិនស្រឡះបើអស់មួយធុងហើយស្រឡះមានអីសូត្រទៅបាន10រៀលដែរនោះបើគេមុនឲ្យសូត្របើអត់ប្រកែទេអាត្មាប្រាប់ហើយថាអត់ប្រកែទេណាតែឲ្យស្រោចស្រោចបានបាទតែវាអត់អាចមកស្រោចហើយឲ្យវាប្រកែជារោគជាចង្រៃវាអត់មានក្រៅពីពេទ្យទេញោមមែនទេញោមញោមជឿអត់មួយទៀតមកសុំអំបោះក្រហមអាត្មានៅវត្តហ្នឹងអត់មានអំបោះក្រហមទេប៉ុន្តែគេមកសុំសួរថៃញោមអំបោះក្រហមគាត់ថាពាក់អាហ្នឹងទៅឲ្យសុខឲ្យសបាយឲ្យរកស៊ីមានអំបោះក្រហមហ្នឹងណាញោមហើយបើចង់ហើយឲ្យអាចារ្យគេដើររកឲ្យបានមួយរស័យពីររស័យ ទៅចា អាចារ្យក៏គេបានអំបោះមក3រស័យគេតគួញដាក់ចូលគ្នាទៅលោកតាចងឲ្យកណាតិចផងចងមកចេះចង15000ដែរគេឲ្យចងប៉ុន្តែចងហើយអាត្មាប្រាប់ណាអាសាទៅពេទ្យផងណាញោមព្រោះអានេះអត់មានមកឲ្យសុខសប្បាយអាយុវែងទេបើកឡានម៉ូតូប្រយ័ត្នផងណាញោមណាកុំលឿនពេកជិះម៉ូតូកុំលឿនពេកអាហ្នឹងតែបុកទៅអំបោះក្រហមហ្នឹងនៅសល់តែអំបោះក្រហមទេណាតែមនុស្សយើងដឹងតែបែកក្បាលបាក់ដៃបាក់ជើងកុំបើកលឿនពេកហើយទៅពេទ្យផងហ្នឹងប្រាប់អញ្ចឹងប៉ុន្តែឲ្យថាអាត្មាថាបដិសេធមិនធ្វើអាត្មានៅតែធ្វើនោះចុះបើគេបង្ខំហើយមែនទេញោមប៉ុន្តែមុនដាក់ឲ្យហ្នឹងប្រាប់ហើយថាអត់ប្រកែទេអាត្មាដាក់បានតែអត់ប្រកែទេចឹងគ្មាននរណាជួយនរណាបានទេណាញោមណាក្រៅពីខ្លួនយើងជួយខ្លួនយើងឥឡូវបើយើងវិភាគទៅលើចម្រើនបជនជាសន្តានចិត្តរបស់កូនហ្នឹងកំពុងតែដើរតួជាអ្នកសងគុណឪពុកព្រោះអីព្រោះបើអត់មានលោកអ្នកមានគុណហ្នឹងយើងមិនដឹងនៅទាណាទេញោមសក់សរសៃឆ្អឹងប្តីហើយប្រពន្ធហ្នឹងហើយកូនទៀតនោះបើអត់អ្នកទាំងពីរហ្នឹងមិនដឹងនៅណាទេយើងនេះគ្មានឃើញពលឺព្រះអាទិត្យទេញោមមែនទេញោមជឿហ៎ញោមអញ្ចឹងមុននឹងយើងដាច់ចិត្តឆ្លោះម៉ែឆ្លោះឪយើងគិតសិនអញបានមាត់ពីណាយកមកឆ្លោះគាត់ទេមាត់នេះនរណាអ្នកឲ្យទៅឆ្លោះមួយគាត់វិញនេះមាត់ហ្នឹងនរណាអ្នកឲ្យបើមាត់ហ្នឹងម៉ែឪឲ្យទេកុំយកមាត់ហ្នឹងឆ្លោះព្រោះវាមិនល្អទេញោមមានផ្ទះសម្បែងផ្ទះធំទនំខ្ពស់ ត្រូវចាំណាបើអត់មានម៉ែមានឪតែយើងបានឱកាសណាមានផ្ទះមានសម្បែងនិយាយឲ្យខ្លីម៉ែឪយើងឲ្យទាំងអស់មកតួខ្លួនយើងនឹងឯងញោមសំហើយសំនឹងដឹងគុណតបគុណចំពោះលោកតាន់ឱកាសនៅបានធ្វើឲ្យហើយនេះជាការផ្ដាំទាំងអស់ណាញោមណាដែលនៅម៉ែនៅឪនៅរស់បើជ្រុលជាឆ្លោះគាត់ទេសុំត្រូវគ្នាវិញទៅយាយយាយតាតាចឹងដែរបើតែឆ្លោះកូនទេរូត្រូវមួយកូនទៅហើយពេលវេលាអត់ចាំយើងទេណាញោមហើយបើជ្រុលម៉ែឪនៅរូតកតញ្ញូដឹងគុណទៅហើយថ្ងៃនេះមិនដូចថ្ងៃស្អែកខែនេះមិនដូចខែមុនឆ្នាំនេះមិនដូចឆ្នាំមុនជំងឺនេះមិនដូចជំងឺមុនចាស់នេះមិនដូចចាស់មុនមែនទេញោមប្រយ័ត្នហួសពេលហើយដល់ហួសពេលចង់ធ្វើបាត់ម៉ែចង់ធ្វើបាត់ឪឃើញទេហើយចាប់ផ្ដើមយំសំណោះបើសិនជាម៉ែនៅរស់បើសិនជាឪនៅរស់ខ្ញុំនឹងធ្វើអញ្ចេះខ្ញុំនឹងធ្វើអញ្ចោះអាហ្នឹងអត់ប្រយោជន៍ទេញោមញាតិញោមអើយអើញាតិញោមយល់ពាក្យទៅអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេអញ្ចឹងបើជ្រុលជានៅធ្វើឲ្យហើយឱកាសអត់មានច្រើនសម្រាប់អាយុដែលតាំងនៅទេមានសេចក្តីខ្លះព្រះអង្គសម្ដែងថាចេះទៀតណាថាស្លាប់នៅខាងមុខស្លាប់នៅខាងមុខញោមអញ្ចឹងណាស្លាប់នៅខាងមុខហ្នឹងបានន័យថាមុខយើងហ្នឹងស្លាប់នៅរាល់ថ្ងៃលើឯងញោមញោមលើកអីលើឯងញោមស្លាប់នៅមុខរាល់ថ្ងៃហើយតែផ្លាត់បន្តិចស្លាប់ហើយកាលណាស្លាប់យើងជាកូនអត់បានធ្វើអំពើល្អជាមួយមេដាបៃតាស្ដាយហើយមានវិបដិសេរីហើយស្ដាយក្រោយហើយមែនទេញោមណាអញ្ចឹងដូចគ្នានឹងការដែលយើងធ្វើជូនលោកអ្នកមានគុណយើងថ្ងៃនេះក៏ដូចគ្នាដែរ91ហើយឱកាសនៅជាមួយគាត់ក៏មិនដឹងនៅបានប្រហែលឆ្នាំទៀតដែរ91ហើយហើយបើនៅប្រហែលក៏តាមបុណ្យរបស់គាត់ដែលគាត់ខំមកសន្សំមកតែបើថាតាន់គាត់នៅនិយាយបានស្ដាប់បានហូបបានធ្វើអស់ចិត្តដល់ពេលបាត់បង់គាត់យើងមានសេចក្តីរីករាយក្នុងចិត្តថាខ្ញុំបានធ្វើហើយហើយខ្ញុំបំរើហើយហើយខ្ញុំធ្វើកតបកិច្ចជាកូនស្រេចហើយអាហ្នឹងអត់មានវិបដិសេរីទេតែបើតែមិនតាន់ធ្វើអីទេបាត់បង់លោកអ្នកមានគុណអាហ្នឹងមានវិបដិសេរីខ្លួនឯងមែនមែនញោមជឿទេញោមចឹងនេះគ្រាន់តែផ្ញើកូនទាំងអស់ឲ្យបានលឺឲ្យបានលឺណាកុំម៉ែនៅរស់ឪនៅរស់អើគាត់មិនអីទេមិនអីទេគាត់មិនអីទេគាត់មិនអីទេហ្នឹងចូលឆ្នាំមិនបាច់ទៅស្រុកទេគាត់មិនអីទេមិនអីទេទៅសៀមរាបត្មងនោះជឿបាច់ទៅស្រុកគាត់មិនអីទេហ្នឹងហើយអាមិនអីទេហ្នឹងញោមដល់មិនអីទេយ៉ាងម៉េចយើងវិភាគមើលចៃដន្យណាប្រុសបាត់បង់អស់អ្វីដែលយើងត្រូវធ្វើមែនទេញោមណាចឹងទោះបីរវល់យ៉ាងណាក៏ដោយនិយាយឲ្យខ្លីទៅចូលឆ្នាំហ្នឹងត្រូវទៅរូតមកស្រុកមកកុំចូលឆ្នាំមកឡៃនាំគ្នាទៅនេះនាំគ្នាទៅនោះចូលឆ្នាំដែលសបាយហ្នឹងគឺគេមកស្រុកហ៎ញោមតិចអាត្មាថាលេងចុះញោមអើយសបាយជាងគេមកស្រុកចូលឆ្នាំមិនបានត្រូវទៅស្រុកព្រោះវាមានអាចំណុចនៅក្នុងខួរក្បាលយើងមួយថាឲ្យតែចូលឆ្នាំនឹកស្រុកហ្មងតាំងពីដើមមកអញ្ចឹងហើយតាំងពីតូចមកអញ្ចឹងហើយម្នាក់ម្នាក់គ្រប់គ្នាហ្នឹងណាញោមហើយទៅស្រុក បុរាណមានជំនឿមួយអញ្ចេះគឺគេហៅថាទទួលទេវតាញោមដែរធ្វើទេទទួលទេវតាហ្នឹងហើយទទួលទេវតាហ្នឹងគេរៀបផ្ទះឲ្យស្អាតគេមិនមែនរៀបតែផ្ទះទេណាគេបោកភួយបោកមុងគេធ្វើអីទាំងអស់ធ្វើម៉េចឲ្យផ្ទះគេស្អាតមិនមែនទទួលទេវតានាងនឹងមកទេព្រោះនាងនឹងមិនដឹងចុះផ្ទះនរណាទេមកតែម្នាក់ឯងនោះហេងសយចូលទៅបន្ទប់អាត្មានោះមិនដឹងហ៎មិនមែនមកញោមទេទេមកតែម្នាក់ឯងនោះនិយាយចឹងតែហ្មងនោះតែធ្វើទទួលទេវតាហ្នឹងគឺទទួលបុព្វទេវីហ្នឹងតាញោមមិនទទួលនាងនោះឯណាផ្ទះស្អាតកន្លែងស្អាតហ្នឹងអនាម័យល្អហ្នឹងឲ្យបុព្វទេវីហ្នឹងមានសុខភាពល្អឲ្យបុព្វទេវីហ្នឹងសប្បាយចិត្តឲ្យបុព្វទេវីហ្នឹងចេះថែរក្សាអភិរក្សកូនប្រុសកូនស្រីនាងហ្នឹងមិនបានមកជួយយើងទេញោមនេះសុំផ្ដាំណាបើនាងហ្នឹងលឺខឹងក៏ខឹងទៅចាំទៅជួបគ្នានៅវត្តក៏បានដែរនាងអើយប៉ុន្តែមិនមែនសម្រាប់តែនាងហ្នឹងទេគឺបពៈទេវីទេវតាខាងដើមអ្នកផ្ដើមរក្សាបុត្រីបុត្រាគឺទេវតាផ្ទះដែលលឺដែរញោមដែលលឺដែរញោម ផ្ទះហ្នឹង ចឹងញោមត្រូវចាំបពៈទេវីទេវតាខាងដើមអ្នកផ្ដើមរក្សាបុត្រីបុត្រាគឺទេវតាផ្ទះមិនមែនជានាងផ្ទះទេយាយ យើងផ្ទះកំជីពីទី បើជានាងផ្ទះហ្នឹងមិនបានមកជួយដូរខោទឹកនោមឲ្យទេចឹងអ្នករក្សាហ្នឹងគឺទេវតាទេវតាម៉ែទេវតាឪនឹងហ្មងញោមហើយគេឲ្យទៅស្រុកហ្នឹងធ្វើអីរៀបចំផ្ទះឲ្យស្អាតឲ្យល្អហើយថៃទេវតាតិចទៀតគេចុះមកគឺម៉ែយើងឪយើងនឹងហ្មងថែយើងណាស់ញោមថែជាងនរណានរណាទាំងអស់ដែលពុទ្ធប្រសិទ្ធនាមឲ្យនោះណាថាជាទេវតារបស់កូនដែលឮដែរញោមសិនអ្នកស្ដាប់ធម៌ដែលឮព្រះលោកឲ្យឈ្មោះម៉ែឪប្រមាណឈ្មោះ4ណាទី1ព្រំរបស់កូនទី2គ្រូរបស់កូនទី3ទេវតារបស់កូនទី4ព្រះរបស់កូន4ហ្នឹងត្រូវហើយអញ្ចឹងយើងវិភាគមើលដែលថាចូលឆ្នាំមិនទៅស្រុកអង្កើតហ្នឹងណាត្រូវតែទៅហ្នឹងណាព្រោះគេធ្វើរណ្ដាប់ទទួលទេវតាមិនបាច់រៀបមុខផ្ទះក៏ហើយទៅឲ្យតែរណ្ដាប់ហ្នឹងឲ្យទេវតាហ្នឹងសោយទៅបានហើយមែនទេញោមមួយទៀតក្នុងពិធីចូលឆ្នាំហ្នឹងមានស្រង់ព្រះហើយបើយើងមិនស្គាល់ព្រះទៀតយ៉ាប់ទៀតទៅងូតឲ្យព្រះស៊ីម៉ង់លោកឲ្យញឹមរហូតនិយាយចឹងបែរថាមិនទេលោកកដាមកឲ្យឯងជឿព្រះហ្នឹងទេអត់ទេបើព្រះដឹងក្តៅដឹងល្ងាមិនងូតឲ្យទៅងូតឲ្យព្រះស៊ីម៉ង់ហើយសុំសុខសុំចម្រើនចុះព្រះដែលមានដែលដឹងក្តៅដឹងល្ងាហ្នឹងអត់មានសុំសុខចម្រើនដែលធ្លាប់ឲ្យពោយើងផងហ្នឹងមែនទេញោមឥឡូវយើងវិភាគព្រំឈ្មោះព្រំឈ្មោះម៉ែឪញោមណាព្រំបុរាណលោកថាព្រំនេះណាបើកាត់ក្បាលហើយយកទៅបោះនៅសមុទ្រសមុទ្រមិនរីងហ៎ហើយបើបោះទៅលើផែនដីផែនដីហ្នឹងហ្មងឆេះគ្មានសល់នោះយ៉ាងណាមិញព្រំម៉ែហើយព្រំឪបើបោះអាធរ4នឹងចោលកូនឯងទៅងាប់នៅឯណាមែនទេញោមព្រំមានធរប្រមាណ4មេត្តាករុណាមុទិតាឧបេក្ខាព្រំហ្នឹងដែលកូន7នាក់ គឺកូនច័ន្ទកូនគាកូនពុទ្ធកូនពហោះកូនសុកកូនសៅរ៍កូនអាទិត្យកូននឹងត្រូវអត្របើកូននឹងមិននាំគ្នាត្រតបោះក្បាលលឹងចោលបាត់ឆេះហើយតិចហើយឃើញទេញោមគឺទម្លាក់ចោលនៅមេត្តាករណាមុទិតាឧបេក្ខាតពាំងទឹកក៏ហ៊ីងផ្ទះសំបែងក៏អត់ឆេះទឹកឆេះដីអស់ព្រោះมันមានធម៌ហ្នឹងទេអញ្ចឹងព្រំហ្នឹងគាត់មានធម៌ហ្នឹងដើម្បីរក្សានៅសេចក្តីសុខឲ្យយើង គឺកូនយើងនៅក្នុងផ្ទះយើងមែនទេញោមមែនមែនហើយយល់ខ្លះនៅហ្នឹងតើយើងយល់អញ្ចឹងបានថាចូលឆ្នាំត្រូវតែទៅស្រុកមកមិនចូលឆ្នាំនោះស្រុកនៅកំពង់ស្ពឺនោះរតនគិរីបាត់មណ្ឌលគិរីស្ទឹងត្រែងដើរឆ្ងាយចាំថ្ងៃក្រោយចាំដើរប៉ិនគេមករកព្រះគេមករកព្រំគេមករកទេវតាមែនទេញោមអាត្មាក៏ទៅដែរណាអត់ម៉ែអត់ឪនៅមែនប៉ុន្តែទៅក៏ដឹងអនុស្សាវរីយ៍នឹកឃើញចឹងដែរបាំងស្គលអីចឹងដែរតែបើទេវតានៅបើព្រំនឹងនៅត្រូវទៅរកឲ្យឃើញដើម្បីបានសុខចម្រើនព្រោះមិនបានសុខចម្រើនញោមក្នុងមហាសង្ក្រានគេថាម៉េចទេវតាថែរក្សាតណ្ណាសមាទានសិលធ្វើទានសាងអំពើល្អទេវតាថែហើយនឹងមិនចាំបាច់ទេវតាថែទេដឹងខ្លួនឯងហើយតែធ្វើអញ្ចឹងទៅវាសុខហើយគ្មានណាថែឲ្យយើងទេមែនយើងអ្នកថែខ្លួនយើងហ្នឹងមែនទេញោមណាណាញោមណាចឹងបើនិយាយពីម៉ែហើយឪឈ្មោះរបស់គាត់អញ្ចឹងឈ្មោះថាព្រំឈ្មោះថាគ្រូគ្រូទៀតណាមិនធម្មតាទេណាគ្រូគ្រូបង្ហាត់បង្ហាញគ្រូបង្រៀនសពគ្រប់គ្រូបង្រៀនទាំងនិយាយគ្រូបង្រៀនទាំងលាងឆ្នាំងលាងចានបោកភួយបោកមុងគ្រូបង្រៀនមកចប់តាំងពីកើតមកគឺគ្រូហ្នឹងហើយឈ្មោះទី3ឈ្មោះទេវតាហ្នឹងមកឃើញទេទេវតាហ្នឹងអញ្ចឹងបើរៀបចំផ្ទះស្អាតធ្វើរណ្ដាប់ទទួលទេវតាទេវតាឆ្នាំហ្នឹងសោយអីញោម តន្ត្រីសាច់ជ្រា មិនដឹងស្អីក្នុងសោយអីនំប៉ាងសាច់ហ៎ចឹងនាងហ្នឹងបើនាងហ្នឹងសោយអីយើងត្រូវដាក់សែនអាហ្នឹងមែនទេឥឡូវសួរទេវតាក្នុងផ្ទះយើងចង់ហូបអីបើទេវតាហ្នឹងចង់ហូបអីយកអាហ្នឹងមកឲ្យទេវតាហ្នឹងហ្មងហើយចាក់ចំណាំមើលញោមមានម៉ែមានឪនៅរស់ពេលដែលញោមយកអាហ្នឹងទៅសែនទេវតាហ្នឹងណាទេវតាហ្នឹងឲ្យពរយើងព្រោះណាជឿហ៎ញោមជឿហ៎នេះមុខនេះសិតតែត្រៀមហើយចាំមើលបែបបានមិនស្ទើរទេចាំមើលចុះក្មួយក៏មានចៅក៏មានកូនក៏មានចេះដេកប៉ៅឲ្យហើយញោមអាធំធំហ៎ហើយកុំឲ្យគេមើលឃើញពីក្រៅហ៎ដេអាចិត្តចិត្តតិចទៅដេទៅឃើញថ្លាថ្លាឃើញស្តាសម្មុំនោះគេលែងឲ្យច្រើនហើយដេឲ្យចិត្តញោមកុំឲ្យឆ្លោះឃើញណាហើយដល់ពេលឲ្យទេវតាហ្នឹងទេវតាហ្នឹងថាម៉េចមើលក្នុងនាមញោមជាទេវតាទាំងអស់គ្នានេះឲ្យពោហ៎ហ្នឹងសុំឲ្យកូនបានសុខឲ្យកូនបានចម្រើនសត្រូវមកពីមុខឲ្យរំលងមកពីខ្នងឲ្យរលាយឲ្យមកពីឆ្ងាយឲ្យខ្លាយជាមិត្តអាណានៅចិត្តចិត្តឲ្យវិនិច្ឆ័យសន្តិឲ្យកូនរកស៊ីមានឲ្យកូនបានជោគជ័យហ្នឹងទេវតាឲ្យពោហើយលឺប៉ុណ្ណឹងសាធុព្រោះណាចិននាងកិមរាទេវីកិរណីទេវីតុងសាទេវីហ្នឹងឲ្យពោញោមថាម៉េចមិនដែលលឺហ៎បើមិនដែលលឺរៀបចំល្មមល្មមទៅរៀបទេវតាក្នុងផ្ទះនេះឲ្យខ្លាំងហ្នឹងបានលយហ្មងលយណាស់មែនទេញោមព្រោះទេវតាគឺអ្នករក្សាមិនចឹងចាឥឡូវទេវតាម៉ែហើយទេវតាឪសំគួរអ្នករក្សាកូនទេសំទេហើយរក្សាតាំងពីពេលណាមកតាំងនៅក្នុងពោះនោះញោមថែយើងតាំងនៅក្នុងពោះថែណាស់ 9ខែ10ថ្ងៃតើទេវតាណាចិត្តល្អដូចម៉ែយើងញោមមិនចេះនៅសុកសុកឲ្យមកនៅក្នុងពោះនេះណាមែនទេញោមទៅណាស្ពេស្ទុយទៅស្ទូងយកទៅទៅច្រូតយកទៅទៅផ្សារយកទៅហើយរកទេវតាណាបើទេវតាម្លឹងម្លឹងហើយហើយទៅរកនរណាម្លឹងបើចិត្តល្អដូចទេវតាហ្នឹងមែនទេញោមប្រហែល9ខែ10ថ្ងៃធ្លាប់ស្រួលធ្លាប់សនុកញោមក៏នៅកំមុំក្រៃស្រួលណាស់ហ៎សនុកណាស់ហ៎ហើយសុកចិត្តយកខ្លួនឯងឲ្យស្ពី9ខែ10ថ្ងៃអញ្ចឹងសុកចិត្តធ្វើខ្លួនជាទេវតាញោមមើលមែនទេញោមនិយាយមួយទៀតរៀងឆ្លើយគេថាបើរស្ត្រីស្មោះគ្មាននរណាស្មោះប្រហែលម៉ែទេសុំទោសណានិយាយមែនណាតិចទៅចុះកណាប្រពន្ធនឹងអត់ស្មោះប្តីទេណែហ្នឹងគេមិននិយាយរឿងហ្នឹងណាគេនិយាយរឿងម៉ែទេ ស្រី ប្រពន្ធពេលខ្លះក៏ក្បត់ដែរណាសុំទោសណានិយាយត្រង់ណា ចៃដូចលើ បើនិយាយពីស្រីដែលស្មោះវិចអង្គដើររទៅគឺគ្មាននរណាដូចម៉ែយើងទេមែនមែនយាយ រៀបឲ្យបាត់ អើយាយមែនទេស្មោះកូនទេស្មោះណាស់សង្សារហេងសយទេបងស្មោះអូនអូនក៏ស្មោះបងនៅពីក្រោយខ្នងបងស្រួលមានមួយទៀតមែនមែនញោមមករកបុរសដែលស្មោះដូចឪក៏រកអត់បានទៀតឪហ្នឹងស្មោះណាស់ចំពោះកូនប្តីពេលខ្លះមិនសូវស្រួលដែរទេណានេះយើងនិយាយតែគ្នាយើងកុំឲ្យប្រុសៗគេលឺប្តីពេលខ្លះមិនសូវស្រួលដែរទេបើស្រួលមិនមែនប្រពន្ធតាមដានណាស់ទេប្រពន្ធខ្លះប្រកែណាស់លួចដាក់ GPS ក្នុងឡានមកឲ្យដឹងទៀតចាំមើលវេទនាទៅបែកហ្នឹងរាល់យប់ហ្នឹងចាំមើលនោះលឺដល់ប្រជុំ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 នៅក្រៅខេប្រជុំទេចាំមេហៅប្រជុំនៅហ្នឹងចឹងបុរសដែលស្មោះប្តីក៏មិនសូវស្រួលដែរពេលខ្លះណានេះសុំទោសណាបងប្រុសណានេះបងសើស្មោះទេស្មាននិយាយគេមិនដុំនោះទេមិនសូវស្មោះទេបើហាដល់ពេលបើនិយាយពីបុរសដែលស្មោះមានណាដល់ឪយើងទេស្ត្រីដែលស្មោះគ្មានណាដល់ម៉ែយើងទេស្មោះណាស់ឬញោមវិភាគមើលបើសិនជាញោមឃើញកូនញោមស្អាតជាងញោមញោមចំណែនទេ បាយចិត្ត ចំណែនទេ អញ អីមិនក៏ស្អាតជាងម៉ែកូនអញចំណែនណាអត់ទេមានតអ យក ណាញោមណាចុះបើកូនមានជាងញោមញោមញោមមិនញោមចំណែនទេអណាមនុស្សខ្លះពេលខ្លះមានជាងគ្នានៅក្បែរគ្នាហ្នឹងមិនសប្បាយចិត្តទេណាញោម កើត បើហើយបងប្អូនមិនស្រួលមិនស្រួលឆ្លោះគ្នាទៀតណាដោយសារមានជាងគ្នានេះនេះដូរឡាននោះអត់មានអីដូរនេះផ្ទះល្អឯងអត់មានផ្ទះល្អហើយបើនៅចិត្តគ្នាទៀតណូពីសម័យមុនបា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 នយើងដឹងសម័យឥឡូវអាត្មាមិនដឹងទេបើសម័យមុនមានជ្រូកច្រើនអំពលជ្រូកឲ្យងាប់អស់ព្រោះមានជាងពេលខ្លះម៉ូតូហើយអង្គហ្នឹងពេលខ្លះបែកទៅញយនោះព្រោះចំណែនចុះបើម៉ែចំណែនកូនទេកូនមានជាងឪចំណែនកូនទេកូនមានជាងមានតែអសบายចិត្តមែនទេញាតិញោមនឹងទេវតាណាថែអញ្ចឹងណាថែពីនៅក្នុងពោះដល់កើតមកថែទៀតថែទេញោមថែទេស្មោចវាមិនបានទេចាប់ញិចអស់ហើយកូនមិនដេកយប់ឡើងយើងក៏អត់បានដេកមែនមែនញោមដូរគ្នាមើលថែពីរអ្នកប្តីប្រពន្ធកូនឈឺម៉ែឪនេះចង់ឈឺជាងកូនផងអាណិតកូនយើងដើររកមើលតើអ្នកថែរក្សានរណាដែលថែជាងម៉ែឪយើងញោមហើយពុទ្ធលោកថានេះជាទេវតារបស់យើងឃើញទេចឹងដល់យើងវិភាគទៅចំណុចហ្នឹងបានដឹងថាទេវតាឆ្នាំថ្មី ទេវតាខាងក្រៅដូចមិនសូវជាមមដូចទេវតាឯងផងមែនបន់ស្រន់បួងសួងធ្វើទៅជំនឿរបស់យើងហើយតែអ្នកដែលថែមែនទែនបើនាងនោះគាត់សោយអីដាក់ទៅបើចង់ដាក់តែបើមិនដាក់ក៏គាត់អត់ខឹកដែរតែទេវតាក្នុងផ្ទះយើងសោយអីហូបអីត្រូវការអីអានឹងអត់មានក្នុងមហាសង្ក្រាន្តទេ មាននៅក្នុងផ្ទះយើងអាហ្នឹងចង់ហូបអីទំនុកបំរុងទេវតាហ្នឹងទៅហើយទេវតាហ្នឹងរក្សាយើងយើងហ្នឹងហើយបានសុខបានចម្រើននោះដែលយើងបន់ស្រន់ទេវតាយល់លេងញោមអង្គសេរីហើយមិនមែនទេអញ្ចឹងឲ្យញោមអត់សែនទេសែនអីសែនទៅណាសម្អាតផ្ទះសំបែងអីសែនអីសែនទៅទេវតាហូបអីដាក់ហ្នឹងទៅប៉ុន្តែកុំភ្លេចទេវតាក្នុងផ្ទះកុំគិតទេវតាក្រៅពេកអត់គិតទេវតាក្នុងស្រង់ព្រះអីក៏ស្រង់ទៅតែគិតព្រះដែលពងក្តៅខែចែកខែប្រគុណនឹងផងក្តៅណាស់ណាមិនមែនត្រជាក់ទេណាក្តៅហ៎ក្តៅហ៎ញោមឥឡូវក្តៅណាស់រកភ្លៀងមួយមេអត់ឃើញទេហើយអត់នាំគ្នាស្រង់ព្រះនឹងសម្រុករហូតព្រះនឹងវត្តស្រង់ម្ដងម្ដងញោមដឹងមិនទេសិតតែកំប៉ុងទឹកសុតត្រង់ពីក្រោមព្រះហ៎សិតអា1លីត្រកន្លះវត្តប្រាសាទនាងខ្មៅនោះក៏សម្បូរដែរហើយអាត្មាប្រាប់តែញោមមកកុំយកទៅហូបបើមិនអញ្ចឹងទេគាត់យល់គាត់ដឹងថាអាហ្នឹងទឹកចេញពីបកាយព្រះមកតែបកាយព្រះអីបើមួយឆ្នាំហើយសើពីងពីងហ្នឹងញោមហើយទលីដីហ្នឹងហើយដល់ពេលស្រោចពីលើញោមញោមត្រង់ពីក្រោមមិនយកអស់លីងហ៎មែនទេញោមហើយបកែមិនទៅតំស្រួលយកទៅរៀកទៀតតំស្រួលហើយដល់រៀកចាប់ដើមព្រះវត្តប្រាសាទនាងខ្មៅមិនសូវបកែបកែអាម៉េចបើឯងយកសើទលីដីចឹងព្រះនឹងស្រង់ដោយចិត្តជ្រះថ្លាបានបុណ្យតែព្រះដែលដឹងក្តៅដឹងល្ងានេះបុណ្យយកទៅណាអស់ញោមព្រះក្នុងនោះមែនទេញោមណាងូតទឹកស្រង់ទឹកដុសសាប៊ូចំណាស់ប៉ុណ្ណេះញោមធ្វើមិនបានប្រហែលកាលគាត់នៅពីបាកាលយើងនៅពីក្មេងផងមែនទេញោមគាត់នៅពីក្មេងមួយថ្ងៃទៅងូតទឹកប្រហែលដងតាំងពីមកតលងូត2ដងមកតលងូត2ដងបានអស់ពេលខ្លះចុះនៅប្រពន្ធកពួនជើងណាងូតផងដុសក្អែលផងពេលខ្លះត្រឹសបន្តិចទៀតងូតទៀតអាដើរតិចតាស់ទេតាស់ហ្នឹងមួយថ្ងៃទៅងូតមួយដងវាប្រឡាក់តដីដល់ពេលចេះដើរល្មមងូតឲ្យទៀតទម្រាំនឹងយើងឈប់ងូតឲ្យក្មេងអាយុប្រហែលញោម លោកជាឡៃ ម៉ាន 2 10អី 2 10ហ៎10 2 10ហ៎តើចុះបើយើងគិតត្រឹម10 2 10ដែលគាត់ងូតឲ្យយើងហ្នឹងងូតប្រហែលដងហើយរាប់មិនត្រូវទេបើរាប់មិនត្រូវទេស្រង់ព្រះឲ្យគាត់ហ្នឹងទៅតែស្រង់ម្ដងថ្ងៃចូលឆ្នាំហ្នឹងមិនតាន់រួយគ្នាទេរូតស្រង់ទៅបើតែគាត់ចេះងូតខ្លួនគាត់រកស្អីដែលដាក់ឲ្យគាត់ឲ្យស្រួលហ្នឹងហើយគេហៅស្រង់ព្រះហើយបុណ្យយកទៅដាក់អស់ញោមបុណ្យបានទាំងយប់ទាំងថ្ងៃណាញោមណាមែនញោមកុំខែចូលឆ្នាំទៅលេងស្រុកលេងមែនបើនិយាយពីសបកកំប៉ុងច្រកសើបាវលេងស្រុកបើទេមិនខាត់ឲ្យផឹកទេផឹកទៅល្មមទៅបើតែធ្លាប់ដាក់10កេះដាក់ទៅ5កេះអីទៅកាត់ប្រថយអីទៅឥឡូវនេះតាមផ្ទះគេមានធុងបាសគ្រប់ផ្ទះញោមអាធុងបាសឯកជននោះគេដាក់ទូរស័ព្ទគេ connect Bluetooth គេច្រៀងហ្មងខ្លះ3ថ្ងៃម៉ែមានបានដេកណាបើវាច្រៀងទាំងយប់ទាំងថ្ងៃទាំងយប់ទាំងថ្ងៃណាហើយម៉ែអាយុប្រហែល89ស្រាប់ចូលឆ្នាំហើយម៉ែចូលពេទ្យហ្មងឯសួរថៃបានចូលពេទ្យអត់អង្គុយដេកបានថៃបានដេកបានចុះបើឯងច្រៀងទៅភ្លឺរហូតរាល់ថ្ងៃ ណាស់ដែរ ហើយណែញោមអាហ្នឹងមិនទៅឲ្យព្រះអាយុវែងទេតែមិនស្រួលទៅឲ្យព្រះអាយុខ្លីវិញទេមិនស្រួល។ ចឹងយើងសบายចុះតែយើងគិតព្រះសិនស្រង់ព្រះទំនុកបំរុងព្រះស្រង់ឲ្យសពគ្រប់នាំព្រះយើងទៅស្រង់ព្រះវត្តម្ដងឃើញបនបានត្រួតគ្នាទេញោមត្រួតគ្នាណាចឹងព្រះនៅផ្ទះក៏ធ្វើព្រះនៅខាងក្រៅផ្ទះក៏ធ្វើហើយយើងគិតមើលបនយកតណាអស់ញោមអាហ្នឹងសំដល់មួយឆ្នាំយើងធ្វើបនបានបនមែនតើហ្មងញោមណាជាមួយនឹងលោកអ្នកដ៏មានគុណរបស់យើងហើយកុំសបាយភ្លេចលោកអ្នកមានគុណកាលណាសបាយភ្លេចលោកអ្នកមានគុណបនយើងពេលខ្លះវាអត់សម្បូរទេណាញោមដូចគេឥឡូវមានពេលដើរធ្វើបនណាបានដូចមុនព្រោះគេជាប់ធ្វើការងារមិនអញ្ចឹងឯងញោមតនេចូលឆ្នាំហ្នឹងចឹងចូលឆ្នាំហ្នឹងមិនបានទៅសុំសិលមិនបានទៅស្ដាប់លោកទេប៉ិនមកផ្ទះហ្នឹងមកជួបព្រះហ្នឹងទៅធ្វើបុណ្យមួយព្រះហ្នឹងទៅកតញ្ញូក្រែងឫសគល់នៃកុសលធម៌ទាំងពួងឯងញោមកតញ្ញូតាបធានតានោះជាប្រធាននៃធម៌ទាំងពួងកតញ្ញូតាធម្មមូលាណាកតញ្ញូហ្នឹងឫសគល់នៃធម៌ទៀតណាអញ្ចឹងបើមិនបានទៅវត្តណាក៏អត់ទៅមករកព្រះនៅផ្ទះមកធ្វើបុណ្យនៅជាមួយព្រះយើងមកបណ្ឌទេសយើងសង្ស័យកលែងទៅវត្តអស់ទៀតកុនឲ្យយើង3 400អង្គហ្នឹងងាប់អស់ទៀតមិនស្រួលទេអាហ្នឹងជូនព្រះហើយទៅវត្តទៀតទៅមែនទេញោមបុណ្យវាបានត្រួតហើយនេះឲ្យសំថាចម្រើនបជនធ្វើបុណ្យជាមួយព្រះកតញ្ញូកតវេទិតាធម៌ណាញោមណាណាញោមណាអញ្ចឹងបើកូនចៅស្ដាប់មិនតាន់ឮទេញោមចូលទៅទូរស័ព្ទរកឈ្មោះអាត្មាទៅហើយបើកអានឹងឲ្យកូនស្ដាប់ថ្ងៃចូលឆ្នាំណាញោមបើប៉ិនមើលមុខគេដែរណាបើគេស្វឹងកុំបើកអាណិតអាត្មាហើយលោកគេបញ្ចោដល់អាត្មាទេណាញោមតែបើគេមិនតាន់ស្វឹងទេយើងចាក់ចោលញោមអាបោះកូនឯងច្រៀងម៉ែសុំកណិចចូលតិចមើលហេម៉ែឯងច្រៀងអត់ទេអញបើកលោកកដាចាប់យកកន្លែងហ្នឹងញោមយកអាកន្លែងហ្នឹងព្រោះវាច្រើនពេកក្នុង YouTube ក្នុងអីហ្នឹងវារាប់ម៉ឺនម៉ោងទៅហើយកែលុយញោមរកមិនឃើញតែរាវរាវទៅកែលោកឃើញហើយដាក់ចំកន្លែងហ្នឹងហ្មងមើលកូនឯងនៅឲ្យស្ងៀមសិនកន្លះម៉ោងទេកូនស្ដាប់សិនទៅណាកូនចាំយើងទៅដើរលេងហេងសយស្ដាប់ហើយបាយចត់មានក្រាខ្លះបាយចត់ណាស្ដាប់ហើយណាញោមអូខូចណាស់មានកន្លែងខ្លះស្ដាប់ហើយខឹងនឹងយើងនឹងទៀតតែបើកទៅឲ្យគេដឹងថាចូលឆ្នាំហ្នឹងគេមកធ្វើអីមែនទេញោមកុំចូលឆ្នាំស្អែកនៅក្រែតាមកម្ដៅថ្ងៃតិចក្រុមដំស្វាយអាថ្ងៃទៅនេះស្អែកទៅនេះអាថ្ងៃទៅនោះស្អែកទៅនោះស្មាធ្វើអីអត់កន្លែងអង្គុយផឹកតែមិនមែនហាមឃាត់មកផឹកទេបើផឹកខ្លាំងយើងបន្ថយខ្លះមកមែនទេញោមណាណាញោមណាហ្នឹងហើយប្រយ័ត្នគេពិនិត្យជាតិអាកុលតែដាក់ច្រើនពេកពិនិត្យជាអាកុលអញ្ចឹងសូមឲ្យសេចក្តីសុខសួស្តីកើតមានកូនចៅទាំងអស់ចេះស្គាល់ព្រះចេះស្គាល់ទេវតាចេះស្គាល់ព្រំហើយចេះស្គាល់គ្រូគឺមេដាបិតារបស់យើងសូមអនុមោទនាចប់ហើយប៉ុណ្ណឹងចោះការសម្ដែងធម៌ទេសនាខុសឆ្គងយ៉ាងណាសូមអស់លោកអភ័យទោសដោយក្តីអនុគ្រោះមុននឹងចប់សូមលើកបុណ្យកុសលអំបាលមានប្រគេនជូនប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង។